អ្នកទាំងអស់គ្នានេះគឺជាផ្អកត្រីសាម៉ុនដែលថ្ងៃមុនដែលខ្ញុំបានធ្វើបង្ហាញជូនអ្នកទាំងអស់គ្នាមើលឥឡូវហ្នឹងគឺថាត្រូវដល់ថ្ងៃដល់ពេលដើម្បីយកវាមកញ៉ាំបានហើយសម្រាប់ផ្អកត្រីសាម៉ុនហ្នឹងគឺថាស្រួលធ្វើទេប៉ុន្តែគាត់ថាចំណាយពេលទុករៀងយូរអញ្ចឹងបានញ៉ាំបានណាយើងអាចធ្វើភ្លាមញ៉ាំបានភ្លាមទេហើយគ្រាន់តែថាបើគម្របភ្លាមអ្នកទាំងអស់គ្នានិយាយពីក្លិនឈ្ងុយមែនទេណាដោយសារតែឈ្ងុយរំដេងឈ្ងុយអង្ករលីងគ្រាន់តែបើកកន្លមកគឺថាឃ្លានហ្មងអ្នកទាំងអស់គ្នាលេបទឹកមាត់ក្អឹកតែម្ដងណាមុនដំបូងថាបើកកន្លនឹងដើម្បីថតដើម្បីធ្វើជាវីដេអូបង្ហាញជូនអ្នកទាំងអស់គ្នាមើលប៉ុន្តែគ្រាន់តែបើកឲ្យក្លិនឈ្ងុយលេបទឹកមាត់ក្អឺឥឡូវនេះដាក់ឆ្នាំងចំហុយពីបេះដូងញ៉ាំហើយនេះគ្រាន់តែលើកសាច់ចេញពីកន្លភ្លាមមានអារម្មណ៍ថាអ៊ុយលេបទឹកមាត់ក្អឹកដោយសារតែក្លិនវាឈ្ងុយនឹងឈ្ងុយគួរឲ្យចង់ញ៉ាំមិនមែនឈ្ងុយគួរអត់ចង់ញ៉ាំទេណាក្លិនឈ្ងុយយើងថាមើលទៅគួរឲ្យឃ្លានណាផ្អកខ្លះវាមានក្លិនឈ្ងុយតែឈ្ងុយអត់សូវចង់ញ៉ាំទេក្លិនរបៀបឈ្ងុយស្អុយប៉ុន្តែផ្អកនេះឈ្ងុយក្លិនរំដេងឈ្ងុយអង្ករលីងតែម្ដងហើយមើលតពណ៌សម្បុរអ្នកទាំងអស់គ្នានិយាយពីថាល្អមែនទែនឡើងខ្លាញ់មកហ្មងណាហើយនេះគឺជាផ្អកដែលខ្ញុំដាក់ចំហុយហើយនិយាយពីថាអូយឆ្ងាញ់មែនទែនបើចង់ចេះធ្វើផ្អកនេះកុំភ្លេចចូលមើលវីដេអូរបស់ខ្ញុំនៅវីដេអូមុនណាខ្ញុំមានបង្ហាត់ពីវិធីធ្វើណាអ្នកទាំងអស់គ្នា